ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាដែលមានចំណងជើងថាក្រោយសមត្ថកិច្ចវានារីម្នាក់បែកក្បាលហូរឈាមស្រាប់តែលោកជំទាវហ៊ុនស៊ីណាតមានប្រសាសន៍បែបនេះថាចាកាលពីវេលាម៉ោង 7 ខែកញ្ញាឆ្នាំ2021នេះមានករណីដល់កក្រាក់ផ្អើលដល់ប្រជាពលរដ្ឋដែលនារីស្រស់ស្អាតម្នាក់ត្រូវសមត្ថកិច្ចវាយមួយ ID បែកក្បាលហូរឈាមជោគពេញខ្លួនបន្ទាប់ពីជិះម៉ូតូអត់ពាក់មួកកិច្ចពីគោលដៅចរាចរណ៍ចាប់មួកកញ្ចក់នៅតាមបណ្ដោយផ្លូវ215មេការ៉ារាជធានីភ្នំពេញជនរងគ្រោះឈ្មោះងុនស្រីនិច อายุ28ឆ្នាំហើយអ្នកដប់ជាប្អូនប្រុសឈ្មោះងុនសិលាអាយុ18ឆ្នាំដោយមន្ត្រីនគរបាលដែលប្រើហិង្សាឈ្មោះម៉ាត់ពិសីអ្នកឃើញហេតុការជាក់ស្ដែងបានបញ្ជាក់ប្រាប់អ្នកកសែតថាមុនដំបូងគេឃើញមានម៉ូតូមួយគ្រឿងម៉ាកហុងដាស្កូពីស៊េរីឆ្នាំ 2021 ជិះគ្នាពីអ្នកជិះក្នុងទិសដៅគោលបំណងទៅខូបកំណើតមិត្តភ័ក្តិនៅអ៊ីដែនកដិនក្នុងបាងកកប៉ុន្តែមកដល់គោលដៅសមត្ថកិច្ចកំពុងអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកតាមបណ្ដោយផ្លូវ215សង្កាត់វាលវងខណ្ឌមករាស្រាប់តែនារីរងគ្រោះជិះក្នុងគោលបំណងបកក្រោយរត់គេច ក៏ត្រូវមន្ត្រីនគរបាលម្នាក់ដែលប្រចាំការនៅទីនោះបានយកវិជ្ជុតេតងវាយនារីខាងលើមួយទំហឹងបណ្ដាលឲ្យធ្លាក់ពីលើម៉ូតូនិងបែកក្បាលហូរឈាមស្រោចខ្លួនតែម្ដងចំណែកមន្ត្រីនគរបាលជាជនដៃដល់រូបនេះបានកិច្ចខ្លួនពីកន្លែងកើតហេតុបាត់ទៅបន្ទាប់ពីហេតុការណ៍នេះបានកើតឡើង ស្រាប់តែលោកជំទាវហ៊ុនស៊ីណាតក៏បានចេញប្រតិកម្មចំពោះទង្វើរបស់ប៉ូលីសខាងលើដែលលោកជំទាវនិយាយថាការប្រើហិង្សាបែបនេះខ្ញុំក៏មិនគ្រប់ត្រួតដែរខ្លួនជាប៉ូលីសកាន់ច្បាប់ហើយមកធ្វើអញ្ចឹងបើយោងតាមសេចក្តីបកស្រាយបំភ្លឺរបស់ក្រុម ការងារព័ត៌មាននិងព្រឹត្តិការណ៍រហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញតកតងទៅនឹងករណីដែលបានកើតឡើងនៅយប់ថ្ងៃទី8ខែកញ្ញាឆ្នាំ2021នៅខណ្ឌ7មករាដោយអនុវត្តតាមបទបញ្ជារបស់ឯកឧត្តមនាយឧត្តមសេនីយ៍បណ្ឌិតណេតសវឿនអគ្គ ស្នងការនគរបាលជាតិនិងឯកឧត្តមឧត្តមសេនីយ៍ឯកសថិតអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញមួយមន្ត្រីអន្តរាគមន៍ដែលបានបង្កការរងរបួសដល់ស្ត្រីម្នាក់បណ្ដាលឲ្យបែកក្បាលត្រូវខាត់ខ្លួននៅអធិការដ្ឋាននគរបាលខណ្ឌ7មករាបន្ទាប់ពីពេលកើតហេតុរួចពីសមត្ថកិច្ច នឹងឲ្យមន្ត្រីបង្កជួបជាមួយក្រុមគ្រួសារជនរងគ្រោះចរចាគ្នារឿងសំណងថ្លៃព្យាបាលបើជនរងគ្រោះមិនសុខចិត្តសមត្ថកិច្ចនឹងអនុវត្តបន្តដោយកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីអនុវត្តបន្តតាមនីតិវិធីច្បាប់ 3ប្រសិនបើជនរងគ្រោះចរចាត្រូវគ្នាបញ្ចប់រឿងត្រឹមសំណងមន្ត្រីនោះក៏នៅតែត្រូវអនុវត្តវិន័យកងកម្លាំងផងដែរ4ចំពោះអ្នកបើកបរល្មើសច្បាប់បើកកិច្ចពីសមត្ថកិច្ចក៏នឹងត្រូវអនុវត្តតាមច្បាប់ផងដែរចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត
Chá sông ọc côn, sốt chụp rịp liền.